តែកូនឈឺម្ដងម្ដងខ្ញុំខ្ញុំតាមតកូន យំតាមកូនអឺចុះអារម្មណ៍របស់យើងនៅពេលដែល សម ឃើញកូន ត្ថភាពយកកូនទៅពេទ្យ អត់មានសមត្ថភាពយកកូនទៅពេទ្យ ចាខ្ញុំមានសមត្ថភាពយកកូនទៅទៅពេទ្យកុមារគុណទៈបុផា អឺ ដើរឆ្ងាយក៏ថាម៉ែហត់ជើងជើងនេះខ្ញុំហត់ អូ ដើរអត់បានឆ្ងាយទេបើពេលអេសឈាមក៏ហៅខ្ញុំថាម៉ែឈាម អឺ ខ្ញុំឃើញក៏ខ្ទប់ឲ្យកូនទឿនក៏ទឿនខ្ទប់អត់ទឿនក៏ឈាមច្រើន បាទបងប្អូនអើយហើយចុះទៅពេទ្យគេថាម៉េចបង ថាយើងប៉ោងសរសៃ ប៉ោងសរសៃ ចាសរសៃយើងរីក អូយហើយចុះពេលគាត់ធ្វើទុកធ្វើទុកមិនខ្លះទៅបង ក្តៅខ្លួនក៏ក្តៅខ្លួនទៅឈឺជើងហើយក៏អេសក៏ឈាម អូ ហើយនេះអាពួកធំត្រង់នេះនេះបើដើរដើរទៅក៏ហូរឯងឯងព្រឹក ហូហូឈាមមកហ្មងអូ នេះប៉ោងតាំងពីនេះ ឈួតបានយូរទេតែឈួតក៏យំឈួយំរហូតបង បាទ ចា អឺបងប្អូនអើយហើយគាត់កើតអញ្ចឹងតាំងពីប្រហែលឆ្នាំមកបង តាំងពីកំណើតកើតចេញពីផ្ទៃម្ដាយមកបង ហឹម តាំងពីកើតចេញភ្លុតមកតែម្ដង អញ្ចឹង ចា អូហើយចុះអាការៈគាត់ធ្វើទុកមិនខ្លះទៅ ធ្វើតុកតែពេលដើរខ្លាំងក៏ហូរឈាមក៏ឈឺក៏យំដេកយំបង អញ្ចឹង ចា អូ ពេលក្តៅខ្លួនពេលក្តៅខ្លួនអីចេះសរសៃនេះវាឡើងផោខ្លាំងទៅវាឈឺ បាទបាទអញ្ចឹងអឺអាស្នាមប្រេះប្រេះនេះគឺអញ្ចឹងមកហ្មង មកទាំង អូ តាំងពីកំណើតដែលកើតចេញពីផ្ទៃម្ដាយមករហូត អាណិតដល់ហើយបងប្អូនអើយមិនដឹងគ្នាពិបាកយ៉ាងម៉េចទៅ តាំងពីដៃ អឺ លោតចេញគ្រប់ខ្លួនក្បាលជើង លោត ដៃចេញ លោតតាមខ្លួនលោតតាមដៃទៀត ចានេះចេញអាពួកពួកនេះរហូតចេញមក អាហ្នឹងនៅពេលដែលទៅពេទ្យគេថាជំងឺអីគេបង លោកគ្រូពេទ្យថាជំងឺនេះកើតមកជំងឺប៉ោងសរសៃឈាមពីកំណើត អូ ហើយកាលណា កូនក្តៅខ្លួនគ្រុនទៅវាសរសៃនេះវាឡើងរីក បាទ ចាឡើងរីក ចុះចុះពេទ្យគេមានប្រាប់ថាគាត់អាចព្យាបាលអីបានទេ លោកគ្រូពេទ្យថាឲ្យតែថ្នាំហូបកុំឲ្យរីកធំ អញ្ចឹង ចា បើវា រឿងថា កាត់ពេទ្យទៅប្រាប់ ជាអុយលោកគ្រូពេទ្យអត់ទាន់ថាជាទេក៏ថាលេបទៅកុំឲ្យវារីកកាន់តែធំតែប៉ុណ្ណោះឯង បាទក្មួយក្មួយឈឺទេក្មួយឈឺទេ ប្រាប់ពូ ឈឺអត់ប្រាប់ ឈឺអត់ប្រាប់ប្រាប់មើលប្រាប់ប្រាប់ពពុះមើលអូយបងប្អូនហើយរុយរូមអាណិតគ្នាខ្លាំងណាស់អឺតោះតោះតោះទៅទៅទៅផ្ទះទៅផ្ទះតោះទៅផ្ទះអូ ប៉ោង ចុះអាកន្លែងប៉ោងនេះអាហ្នឹងអីគេបង អានោះប៉ោង ប៉ោងចេះឯង ដែរបង អញ្ចឹង ចា លោតមកនោះដែរ លូតមកដល់ពោះគាត់ទៀត ចា អូ តាំងពី មិញខ្ញុំស្មានតែគាត់ស្លៀកខោទឹកនោមតា តែអត់មានតែគ្នាប៉ោងចុះឯង អូ មើលក្របជួយពូមើល មើលមើលមើលក្រោកឈរមើលក្មួយឈរមើលអូយបងប្អូនអើយ ប៉ោងទៅ ប៉ោងអូចាក់មើលមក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 បើសុំសុំខិតក្រុមតិចលើកលើកអាវឲ្យផុតលើកអាវឲ្យផុតអញ្ចឹងបានន័យថាជំងឺហ្នឹងគឺចាប់ផ្ដើមប៉ោងចេញពីជើងរហូតដល់ពោះរបស់គាត់ទៀត ចា អូហើយដល់ពោះរបស់គាត់ឥឡូវហ្នឹងអាហ្នឹងឈឺអត់បងមានសួរគាត់ទេគាត់ឈឺ យើង ទេ ប៉ះយើងអើយអត់ឲ្យប៉ះទេ អត់ឲ្យប៉ះទេអូជំងឺនេះគឺកើតមកតាំងពីគាត់កើតមកហ្មង កាលទៅបង្កើតវាអត់សូវធំដល់នេះទេ បាទ តែលោកគ្រូពេទ្យគាត់ឲ្យហូបថ្នាំរហូតដល់3ឆ្នាំជាងដល់ពេលខែមុនឯងលោកគ្រូថាឥឡូវមានថ្នាំចាក់ហើយយកយកកូនទៅចាក់ខ្ញុំចាក់បានម្ដង ហឹម វាក៏ធំលើសដើម អូឈឺឈឺគាត់ណែឈឺហ៎ ឈឺឈឺ ឈឺមែន ឈឺ អូ ប្រាប់ពូ យឈឺអត់ទេអឺដោយសារតានេះអឺវាឡើងនេះអស់ហើយហ្នឹងឡើងឡើងបែកបែកអឺជើងហ่ะស្នាម ក្របឈា នេះ មបែកសរសៃ បែកគ្រាប់ឈាមបែកតសៃអស់ហើយហ្នឹងបងប្អូនអើយបាទអាណិតគាត់ខ្លាំងមែនទែនអឺក្មួយស្រីអាយុប្រហែលហើយបង 4ឆ្នាំ 4ឆ្នាំ ចា អញ្ចឹងអាការៈរបស់គាត់តាំងពីកើតមករហូត4ឆ្នាំហ្នឹងគឺគាត់រស់នៅទាំងលំបាកបែបហ្នឹងហ្មង ចា អូ ខ្ញុំអាណិត ម្នេះមក កូន អាណិតកូ ចា ន ចង់ឲ្យកូនជា ចង់ឲ្យកូនជាអូយ តែកូនឈឺម្ដងម្ដងខ្ញុំខ្ញុំតាមតកូន យំតាមកូនអឺចុះអារម្មណ៍របស់យើងនៅពេលដែល សម ឃើញកូន ត្ថភាពយកកូនទៅពេទ្យ អត់មានសមត្ថភាពយកកូនទៅពេទ្យ ចាខ្ញុំមានសមត្ថភាពយកកូនទៅទៅពេទ្យកុមារគុណទៈបុផា អឺ ខ្ញុំមានលុយតិចតួចក៏ទៅតាមតកាពេទ្យណាត់ទៅពេទ្យ អូ គិតបុប្ផា បាទបាទបងប្អូនហើយហើយអឺនៅពេលដែលគាត់ធ្វើទុកម្ដងម្ដងគាត់ចេះតែយ៉ាងម៉េចដែរបង ពេលដែលឈឺក៏ចង់ទៅយំ យំដឹងអំពី ចា យំទៅអូ ហើយនឹងឈាមពេលឈាមទៅក៏វាស្លេកស្លាំងក៏វាឃ្លាន អឺ ឃ្លាន ឈា ហូ ម បចា ឈាមហូរអូយបងប្អូនហើយបាទអានេះអារម្មណ៍របស់ខ្ញុំមើលឃើញផ្ទាល់ណាខ្ញុំមិនដឹងថាគាត់ឈឺចាប់ពិបាកយ៉ាងណាទៅចុះនៅពេលដែលគាត់ឈឺគាត់ប្រាប់ម្ដាយថាម៉េច ប្រាប់ថាឈឺម៉ែឈឺជើងហើយដើរឆ្ងាយក៏ថាម៉ែហត់ជើងជើងនេះខ្ញុំហត់ អូ ដើរបានឆ្ងាយទេបើពេលអេសឈាមក៏ហៅខ្ញុំថាម៉ែឈាម អឺ ខ្ញុំឃើញក៏ខ្ទប់ឲ្យកូនទឿនក៏ទឿនខ្ទប់អត់ទឿនក៏ឈាមច្រើន បាទ ទេ អញ្ចឹងនៅពេលដែលគាត់ដើរទៅជើងរបស់គាត់នឹងចាប់ដើមហូរឈាមហូរអីចឹងមក បើគាត់ពេលដើរទៅប៉ះអុយកមលបើកអុយក៏ឈាមអត់ឈប់ អូ ផ្លែតទៅ ឈាមហើយលមាស់ ចាពេលនេះល្មើវាល្មើក៏វាអេស អេះទៅ ចា អូយបងប្អូនហើយបាទខ្ញុំមកឃើញផ្ទាល់អាណិតគាត់ខ្លាំងមែនទែននេះ ហើយ បងប្អូនសាកសម័យមើលក្មេងអាយុ4ឆ្នាំហើយជើងគាត់អញ្ចឹងមិនដឹងគាត់ឈឺចាប់មិនទៅហឹមបងប្អូនហើយនេះមើលណែបែកឈាមបែកអូយហើយគាត់លមាស់គាត់ចេះអេះណាបងណា ចាល្មើកមណែឯងពេលកាលណាឈាមច្រើនយើងអត់បានលាងទឹកលាងអុយឲ្យវាកើតកមឈាមដល់ពេលឈាមនោះកើតគេកមទៅក៏ល្មើ បាទ មើលអេះល្បិចកមអញ្ចឹងសិតទៅកមកកមកឈាមអេះតាំងពីកូននៅក្នុងពោះបើកូនស្រាប់ក៏ល្អជាងកូនកើតមកខ្ញុំពិបាកឃើញកូនពិបាកឃើញកូនឈឺខ្ញុំតែងគិតអញ្ចេះឯង ដល់ពេលយើងឃើញកូនអញ្ចឹងក៏ឈឺវេទនាចិត្ត ចា លើសដើម ចា អាណិតគាត់តែមិនដឹងធ្វើម៉េចអាចជួយកូនបានเนาะ មិនដឹងជាធ្វើម៉េចមានតែទៅតាមតពេទ្យដែលយើងអត់លុយខ្ញុំទៅតាមតពេទ្យ បាទ គុណធៈបុប្ផាដែលទៅមិនអស់លុយអស់តែថ្លៃហូបចុកណា យល់ដោយសារតែយើងអត់មានលុយមែន ចា អត់មានលុយនាំកូនទៅព្យាបាលអញ្ចឹងក៏ទៅរកមន្ទីរពេទ្យណាដែលអត់ចំណាយលុយអញ្ចឹងទៅហើយចេះទៅតាមការណាត់របស់ពេទ្យអញ្ចឹងទៅប៉ុន្តែជើងកូននៅតែអត់បានធូរ អត់នៅតែដែរនៅតែលើសដើមខ្ញុំថាមានតែធំលើសពីមុន បាទខ្ញុំមកឃើញសភាពរបស់ក្មួយស្រីបងប្អូនអើយបាទអាយុ4ឆ្នាំប៉ុន្តែជើងរបស់គាត់នឹងគឺធំហើយបែកឈាមដោយបងប្អូនបានឃើញអញ្ចឹងបាទបែកឈាមដោយសារគាត់ រុយ អឺអេះបាទវាលមាស់ពេកហើយរុយរោមបងប្អូនអើយបាទអាណិតខ្លាំងមែនទែនមិនដឹងថាក្មួយស្រីគាត់ពិបាកប៉ុណ្ណាទៅបើយើងជាមនុស្សធំយើងមានអារម្មណ៍ថាមុតនេះមុតនោះតិចតួចយើងឈឺយើងពិបាកយើងត្អូញត្អែចុះតម្រាំតគាត់អាយុ4ឆ្នាំហើយគាត់ត្រូវមកឈឺជំងឺបែបហ្នឹងទៀតនេះបងប្អូនសាកសម័យមើលមិនដឹងថាគាត់ពិបាកចិត្តប៉ុណ្ណាបាទហើយម្ដាយចង់នាំកូនទៅពេទ្យចង់នាំកូនទៅព្យាបាលដែរប៉ុន្តែអត់មានលទ្ធភាព អញ្ចឹងគឺមានតែសូមឲ្យខ្ញុំជួយធ្វើការផ្សព្វផ្សាយទៅក៏លោកមានបងប្អូនសប្បុរសជននៅក្នុងស្រុកឬក៏ស្ក្រៅស្រុកបាទគាត់បានឃើញពីសភាពរបស់ក្មួយស្រីបាទគាត់អាចជួយក្មួយស្រីបានព្រោះរាល់ថ្ងៃនេះគឺក្មួយស្រីគាត់ពិបាកខ្លាំងមែនទែនបាទជើងរបស់គាត់នឹងគឺអឺប្រេះប្រេះបាទបែកឈាមបាទនៅពេលដែលគាត់ធ្វើទុកម្ដងម្ដងហ្នឹងលមាស់បងប្អូនហើយបាទលមាស់ហើយពេលដើរហ្នឹងគឺឈាមហូរតាមជើងបាទនេះហូរតាមឲ្យកន្លែងធំនេះ បាទហូរទឹកហូរឈាមតាមជើងរបស់គាត់ហើយពិបាកខ្លាំងមែនទែនរាល់ថ្ងៃហ្នឹងរស់នៅពិបាកហ៎បងប្អូនគាត់ចេះតែត្អូញថាគាត់ធ្ងន់ជើងគាត់រួយជើងគាត់ឈឺគាត់ពិបាកប៉ុន្តែម្ដាយមិនអាចជួយកូនបាន បានតែត្រឹមឃើញពីភាពឈឺចាប់របស់កូនអញ្ចឹងណាបាទចង់ជួយកូនដែរប៉ុន្តែមិនដឹងថាជួយយ៉ាងម៉េចបងប្អូនបាទដោយសារតែគាត់ដូចបងប្អូនបានឃើញអញ្ចឹងបាទអូយពិបាកខ្លាំងមែនទែន អញ្ចឹងបើសិនជាបងប្អូនបានឃើញនៅវីដេអូនេះបាទបងប្អូនជួយទៅដល់ក្មួយស្រីផងបាទតិចក្តីច្រើនក្តីទៅតាមសទ្ធាដែលអាចជួយគាត់បានព្រោះឥឡូវនេះគឺគាត់ត្រូវការថវិកាដើម្បីយកទៅព្យាបាលជើងហើយជំងឺនេះគឺខ្ញុំឃើញក្មួយស្រីពីរនាក់ហើយទី1គឺកូនស្រីមួយដែលគាត់នៅភ្នំពេញគាត់មានជំងឺដូចគ្នាចឹងដែរបាទឥឡូវនេះមកដល់សៀមរាបឃើញក្មួយស្រីគាត់មានជំងឺអញ្ចឹងទៀតប៉ុន្តែក្មួយស្រីនេះគឺគាត់អាការៈធ្ងន់ធ្ងរខ្លាំងមែនទែន នេះចាប់ផ្ដើមបែកឈាមចាប់ផ្ដើមហូរឈាមហូរអីហ៎បាទហើយពេលគាត់ឈឺម្ដងម្ដងគឺគាត់ធ្វើទុកប៉ុន្តែគាត់ទ្រាំក្មេងស្រីនេះគឺទ្រាំខ្លាំងមែនទែន បើទោះបីជាឈឺប៉ុណ្ណាក៏អត់អត់អត់មានការត្អូញត្អែអត់មានយំទេអឺគាត់ទ្រាំខ្លាំងមែនទែនបងប្អូនខ្ញុំសរសើរគាត់ណាគាត់ដើរហូរឈាមមិនក៏គាត់សុខចិត្តទ្រាំដែរណាបាទ សប្បុរសជនទាំងអស់ឲ្យជួយមកកូនខ្ញុំឲ្យបានថវិកាយកទៅពេទ្យ